សួស្តីបងប្អូនថ្ងៃនេះចង់ថតមកហាញដើមទ្របផ្លែទ្របដាំខ្លួនឯងនៅលើដំបូលផ្ទះតិចតួចខ្ញុំបានមកហូបផ្លែល្អៗដល់ដាំបែបធម្មជាតិគ្មានជាតិគីមីមកដាំផ្លែគួសមល្អដល់ទំក្តឹបដាំទ្របនេះពុកម៉ែបងប្អូនដាំទ្របដាំនៅលើដំបូលផ្ទះបែបធម្មជាតិដាំញ៉ាំខ្លួនឯងតិចតួចបានមកញ៉ាំអូផ្លែល្អដល់នេះ